សោមប្រងប្រយ័តក្មេងប្រុសម្នាក់ស្លាក់ក្របមានស្លាប់នៅក្រុងដូនកៅខេត្តតាកែវក្មេងប្រុសម្នាក់អាយុប្រហែល5ឆ្នាំបានស្លាក់ក្របមានចូលបំពុងខ្យល់បណ្ដាលឲ្យស្លាប់ពេលបញ្ជូនទៅដល់មន្ទីរពេទ្យបង្អែកខេត្តតាកែវនេះមិនតាមកាយដឹងពីប្រជាពលរដ្ឋបញ្ជាក់ថាក្មេងប្រុសម្នាក់នោះរត់លេងសុកសុកស្រាប់តែទៅយកផ្លែមានដែលជីដូនបានសែនថ្ងៃស alini ថ្ងៃទី19ខែឧសភាឆ្នាំ2023យកមកហូបក៏បានស្លាក់ភ្លាមភ្លាមតែម្ដង حاد ការនេះបានកើតឡើងនៅភូមិលូរីសង្កាត់រកាក្នុងក្រុងដូនកែវខេត្តតកែវនៅថ្ងៃទី20ខែឧសភាឆ្នាំ2023វេលាមោង9:00នាទីព្រឹកចាសសូមបងប្អូនបងើកការប្រុងប្រយ័ត្នទាំងអស់គ្នាក្មេងប្រុសតើតែមានអាយុ5ឆ្នាំបានស្លាក់ក្របមានស្លាប់ព្រ្លៀមៗតែម្ដងពិតជាគួរឲ្យអាណិតខ្លាំងមែនតម្ដាយឪពុកម្ដងថាពិបាកចិត្តយំសោកបោកខ្លួនយ៉ាងណានោះទេ កូនប្រុសមិនដ ਾਇ ជាអ្វីបីជាមុខស្លាប់ដោយសារតែការស្លាក់ក្រពមមានទៅវិញអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាដែលតង្ងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា